សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel ទសវត ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូថ្មីៗ ផ្លាច់ផ្លាយ ជារៀងរាល់ថ្ងៃ បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា បាទយើងមកតាមដានគ្នា ថ្មីមួយទៀតហើយពីខ្ញុំបាទ Channel ទសវត បាទ តើហេតុអ្វីទៅរອບសតវតមកហើយយើងនៅតែមិនទាន់អាចរកឃើញអេលៀនទៀតបាទចង់ដឹងថាមូលហេតុអ្វីយើងទៅតាមដានព័ត៌មានពុស្ដាទាំងអស់គ្នាបាទសហរដ្ឋអាមេរិកសម្រាប់រយៈពេលរອບសតវតមនុស្សលោកយើងតែងតែស្វែងរកនៅវត្តមាននៃសញ្ញាជីវិតដ៏ឆ្លាតវៃនៅក្នុងទីអវកាសប៉ុន្តែរហូតមកដល់ពេលនេះផ្ទៃមេឃនៅតែស្ថិតនៅដដែល យ៉ាងណាមិញបើតាមការសិក្សាថ្មីគឺមកពីពួកយើងមិនទាន់ប្រឹងប្រែងឲ្យអស់ពីលទ្ធភាពនៅឡើយនេះបើតាមការដកស្រង់ការផ្សាយចេញពី website spec.com នៅព្រឹកថ្ងៃច័ន្ទទី 22 ខែតុលា 2018 នេះដូចយើងបានដឹងហើយថានៅក្នុងខ្សែភាពយន្តជាច្រើន Galaxy ពោពេញទៅដោយទម្រង់នៃជីវិតឆ្លាតវៃដែលធ្វើដំណើរឆ្លងកាត់ទីអវកាសដោយប្រើប្រាស់យានអវកាសធំៗនិងបង្ហាញសញ្ញានៃវត្តមានរបស់ពួកគេគឺដោយស្ដែងតែម្ដងក្នុងជីវិតពិតវិញកម្មវិធីរុករក Alien គឺមិនធ្លាប់បានប្រទះឃើញរលកសញ្ញាណាមួយដែលគួរឲ្យកត់សម្គាល់ពីទម្រង់ជីវិតផ្សេងទៀតដែលគេហៅថាអេលៀននៅឡើយទេតេស្យូមប្រភេទចាប់យករលកវិទ្យុសញ្ញា រ៉ាឌីអូវែលត្រូវអ្នកវិទ្យាសាស្ត្រមើលឃើញថាជាឧបករណ៍ដ៏ស័ក្តិសមសម្រាប់ប្រើប្រាស់ក្នុងយុទ្ធនាការរកបែបនេះដោយសារតែរ៉ាឌីអូវែលគឺអាចធ្វើដំណើរបានយ៉ាងងាយទៅកាន់ទីអវកាសប៉ុន្តែបើតាមការសិក្សាថ្មីមួយទៀតទំហំនៃផ្ទៃមេឃដែលអ្នកស្រាវជ្រាវបានស្វែងរករលកសញ្ញាបែបនេះគឺមិនធំធេងដោយការស្មាននោះឡើយទន្ទឹមនឹងនេះការរុករកនាពេលបច្ចុប្បន្នរបស់កម្មវិធី SETI ក៏កំពុងតែផ្ដោតទៅលើរលកសញ្ញាបែបអុបតិកផងដែរដោយយោងទៅលើការសន្និដ្ឋានថាពួកអេលៀនគឺអាចបញ្ចេញកម្លាំងឡេហ្សែរអុបតិកដ៏ខ្លាំងទៅក្នុងចក្រវាឡក្នុងទម្រង់ជាសញ្ញាឬក៏ជាមធ្យោបាយរុញច្រានយានអវកាសផងដែរ យ៉ាងណាមិញទោះបីជាយើងបានរុករករលកសញ្ញាទាំងបែប Optical ឬក៏ Radio Wave ដោយមាត់ចត់ក៏ដោយផ្ទៃមេឃដែលមានវត្តមានពពួកវាក៏អាចធានាបានថាគឺទំហំធំធេងយូរដែរពីព្រោះថានៅក្នុងដំណើរប្រវត្តិសាស្ត្ររបស់ពួកគេ Alien ឆ្លាតវៃប្រហែលជាបានជួបប្រទះ បាតុភូតចម្លែកជាច្រើនដែលមនុស្សលោកមិនធ្លាប់បានជួបហើយបាតុភូតខ្លះនៅក្នុងចំណោមនោះគឺអាចមានប្រយោជន៍ក្នុងការបង្កើតចេញជារលកសញ្ញាផ្សេងៗដែលយើងកំពុងតែព្យាយាមចាប់យកផងដែរក្រោយពីនេះក៏អាចនឹងមានគោលការណ៍រូបវិទ្យាជាច្រើនផ្សេងទៀត ដែលយើងមិនទាន់អាចបកស្រាយឬក៏យល់បានស៊ីជម្រៅនោះដែរដូច្នេះយើងចូលគិតមើលថាប្រសិនបើអ្នកព្យាយាមធ្វើការតាក់ទងជាមួយនឹងមនុស្សសម័យបុរេប្រវត្តិដោយប្រើប្រាស់អាយកូមតើអ្នកនឹងទទួលបានការឆ្លើយតបដែរឬទេដូច្នេះបើយើងប្រើការគិតនេះទៅលើអេលៀននោះវាក៏ អាចមិនខុសគ្នាប៉ុន្មាននោះដែរសរុបសេចក្តីមកការស្វែងរកអេលៀនរបស់កម្មវិធី SETI សប្តាហ៍ថ្ងៃនេះគឺប្រៀបដូចជាការសង្កេតមើលទឹកសមុទ្រមួយកែវហើយសន្និដ្ឋានថា
វាអត់មានត្រីនោះទេនៅក្នុងមហាសមុទ្រដ៏ធំល្វឹងល្វើយប៉ុន្តែប្រសិនបើអាចពង្រីកទឹកមួយកែវនេះទៅជាទឹកស្រះឬក៏ទឹកបឹងឬក៏អាចឈានទៅដល់ទឹកសមុទ្រនោះចម្លើយយ៉ាងងាយគឺគ្មាននរណាមួយជឿថាសមុទ្រគ្មានត្រីនោះឡើយដូច្នេះវាមានន័យថាការប្រឹងប្រែងរបស់មនុស្សលោកបច្ចុប្បន្នគឺនៅមិនទាន់ដល់កម្រិតដែលអាចរកឃើញអេលៀននៅឡើយទេនេះមកតាមការនិយាយរបស់គេហទំព័រ spec.com នេះគឺបានន័យថាអេលៀនគឺពិតជាមានពិតមែននៅលើលោកនេះគឺនៅភពផ្សេងទោះបីជានៅពេលនេះមិនទាន់មានសញ្ញាណាមួយឬក៏អ្វីមួយដែលជាក់លាក់ដែលបញ្ជាក់ថាពិតជាអាចរកឃើញអេលៀនហើយអេលៀននេះគឺជាអ្វីអេលៀននេះគឺមានសភាពខ្លាំងជាងមនុស្សបែបណាហើយអេលៀនស្ថិតនៅក្នុងណាគឺយើងមិនទាន់ដឹងអ្វីទាំងអស់បាទគឺយើងមានតែទន្ទឹងរង់ចាំនៅព័ត៌មានហើយនឹងការរករកស្រាវជ្រាវថ្មីថ្មីទេទើបអាចដឹងច្បាស់បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមរំអោនកាយគោរពលាបាទសូមអរគុណ